بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد السلام عليكم ورحمة الله تعالى وبركاته اللهم علمنا ما ينفعنا وَانْفَعْنَا بِمَا عَلَّمْتَنَا إِنَّكَ أَنْتَ الْعَلِيمُ الْحَكِيمُ បងប្អូន Islam ទាំងអស់ជាទីស្រឡាញ់យើងកំពុងតែស្ថិតនៅក្នុងជំពូកស្ដីអំពីក្រិតក្រមច្បាប់នៃការ Zakat នៅក្នុង Hukum Fiqh នេះចែកនៅក្នុងមេរៀននេះគឺអ្នកនិពន្ធបានលើកឡើងអំពីប្រភេទទ្រព្យសម្បត្តិដែលត្រូវចាប់ Zakat កាលណាវាគ្រប់លក្ខខណ្ឌរបស់វាទី1គឺបហ៊ីមតុលអានអាមគឺសត្វពាហនៈហើយក្នុងចំណោមសត្វពាហនៈដែលត្រូវជាប់ zakat នេះគឺមានអលអ៊ីបិលវលបការះវលហ្គណាំមានន័យថាសត្វអន្តើគោឬក្របីឬក៏ប្រពែពពែឬក៏ជៀមអញ្ចឹងប្រភេទសត្វពាហនៈទាំង3ប្រភេទនេះកាលណាវាគ្រប់លក្ខខណ្ឌរបស់វាត្រូវតែជាប់ zakat ហើយរបៀបរបបនៃការហូត zakat ចំពោះសត្វពាហនៈអ៊ីសាអល់ឡោះគឺយើងនឹងរំលឹកនៅមេរៀនខាងមុខដែលយោងទៅលើប្រសាសន៍របស់នប៊ីយើងមូហាំម៉ាឌុនសល្លឡោះអាឡៃហ៊ីវសាឡាំដែលលោកបានមានប្រសាសន៍នៅក្នុងហាឌីសដែលនាំមកដោយហាឌីសនៅក្នុងរីវ៉ាយអ៊ីម៉ាមមូស្លីមក្នុងប្រសាសន៍របស់រ៉ាស៊ូលឡោះអ៊ីសសាឡាំថាម៉ាមីនសាហីបិលអ៊ីបិលولا بقره ولا غنم لا يؤدي زكاتها الا جاءت يوم القيامه اعظم ما كانت اسمنه تنطهه بقرونها وتطعوه باظلافها وكلما نفدت اخراها عادت عليه اولىها حتى يقضى بين الناس هذه ديبي មានន័យថាម្ចាស់អន្តើម្ចាស់គោឬម្ចាស់សត្វពពែបើគេមិនព្រមបំពេញកាតព្វកិច្ច zakat ទៅលើសត្វពាហនៈទាំងអស់នេះទេដល់ថ្ងៃគីយ៉ាម៉ាត់សត្វដែលមានមាឌធំក្នុងចំណោមសត្វពាហនៈរបស់គាត់នឹងមានមាឌធំធាត់វានឹងឈ្មោះគាត់នឹងស្នែងរបស់វាហើយវានឹងជន់ញីរូបគាត់ដោយសារក៏ចកជើងរបស់វាជើងរបស់វាហើយរាល់ពេលដែលវាតម្រង់ជួរគ្នាទៅនឹងដើម្បីទៅជន់ទៅដាក់ទណ្ឌកម្មទៅតាមបទបញ្ជារបស់អល់ឡោះទៅឈ្មោះទៅជន់ម្ចាស់របស់វានេះពេលដែលវាដើរទៅផុតអាមុខជន់បន្តនេះផុតទៅវាវិលមកវិញគឺនៅតែធ្វើទង្វើនេះមានន័យថានៅតែទទួលទណ្ឌកម្មតាមរយៈសត្វពាហនៈដែលខ្លួនអាចចេញសកាត់ទៅតាមច្បាប់របស់អល់ឡោះទេនោះរហូតដល់ថ្ងៃដែលអល់ឡោះកាត់ក្តីរវាងមនុស្សទូទៅអញ្ចឹងយោងទៅតាមប្រសាសន៍របស់នប៊ីយើងមូហាំម៉ាត់សសឡាមនេះគឺមានន័យថាសត្វអន្តើគោឬក្របីឬក៏ពពែជាមនេះគឺសត្វតែជាប្រភេទសត្វពាហនៈដែលត្រូវជាប់ zakat ប្រសិនបើគាត់មិនចេញ zakat ទៅតាមក្បួនច្បាប់ដែលច្បាប់បានកំណត់មកទេនោះច្បាស់ជាគាត់ត្រូវទទួលបាបកម្មដោយសារសត្វនេះជាអ្នកដែលឬក៏សត្វពាហនៈរបស់គាត់កាន់ដុនយ៉ានេះ
ឺជាអ្នកដែលធ្វើបាបគាត់ដោយបទតាមបទបញ្ជារបស់អល់ឡោះហ៊ុសុបហានតាឡាប្រភេទទ្រព្យសម្បត្តិទី2ដែលត្រូវចាប់សកម្មគឺមាសនិងប្រាក់ឬក៏លុយរូបិយប័ណ្ណណាមួយដែលតំណាងឲ្យមាសនិងប្រាក់មានន័យថាមាសនិងប្រាក់យើងដឹងហើយមាសសុទ្ធប្រាក់សុទ្ធសុទ្ធតែជាប្រភេទលោហៈធាតុដែលជាប់សកាត់ដូចគ្នាដែររូបិយប័ណ្ណដែលមានន័យថាលុយកាក់ដែលជាក្រដាស់ដែលតំណាងជំនួសឲ្យមាសនិងប្រាក់នេះក៏ត្រូវជាប់សកាត់ដែរប៉ុន្តែវាមានលក្ខខណ្ឌវាមានក្បួនច្បាប់របស់វាហើយនឹងរបៀបនៃការចេញរបស់វាហើយដែលយើងនឹងរំលឹកអ៊ីនសាអល់ឡោះនៅមេរៀនខាងមុខដោយយោងទៅតាមប្រសាសន៍ដោយយោងទៅតាមបន្ទូលរបស់អល់ឡោះហ៊ូស៊ុបហានវ៉តអាឡាដែលទ្រង់បានបញ្ជាក់នៅក្នុងសូរ៉ាតោបាអាយ៉ាទី34ថាបិស្មិលឡាហ៍រ៉ហ្មានឺរ៉ាហ៊ីមវលឌីណាយ៉ាក់នីซูนซะฮับวัลฟิดดะตะวะลายุนฟิกูนฮาฟีซะบีลิลลาห์ฟะบัชชิรฮุมบิอะซาบินอะลีมមានន័យថាហើយសម្រាប់អ្នកដែលមានទ្រព្យសម្បត្តិស្ដុកស្ដំដូចជាមាសឬក៏ប្រាក់ហើយគេមិនព្រមធ្វើការបរិច្ចាគទានពីទ្រព្យសម្បត្តិមាសនិងប្រាក់នេះនៅក្នុងបុព្វហេតុរបស់អល់ឡោះឬក្នុងមាគីរបស់អល់ឡោះជាម្ចាស់ទីនោះឱមូហាម៉ាត់ចូលអ្នកផ្ដល់ដំណឹងរីករាយដល់ពួកគេចុះថានៅទណ្ឌកម្មដ៏មហាសែនឈឺចាប់អញ្ចឹងមានន័យថាអ្នកដែលមានទ្រព្យសម្បត្តិគ្រប់លក្ខខណ្ឌហើយមិនព្រមចេញសកាត់ទីនោះនោះគឺត្រូវតែទទួលនូវបាបកម្មដោយសារខ្លួនជាអ្នកដែលមិនបំពេញនូវកតបកិច្ចតេតតនទ្រព្យសម្បត្តិដែលសម្បូរហូរហៀររបស់ខ្លួននោះឯងក៏ដូចជាយោងតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាឌុនសុលឡាសឡាំដែលនប៊ីយើងបានបញ្ជាក់នៅក្នុងហាឌីសវែងប៉ុន្តែឧលម៉ាបានដកស្រង់ខ្លឹមសារសំដៅទៅលើតែចំណុចមាសហើយនឹងប្រាក់នេះឯងគឺនប៊ីបានមានប្រសាសន៍ថាម៉ាមីនសាហ៊ីប៊ីザハបិនវ៉ាឡាហ្វីដះឡាយូអាឌីមីនហាហកហាអ៊ីឡាអ៊ីザកានាយោមុលគីយ៉ាមទីសុហ្វិហាត់លហូសាហ្វាអ៊ីហ្មីនានមីនណារفأحمي عليها في نار جهنم فيقوى بها جنبه وجبينه وظهره كلما بردت ردت له في يوم كان مقداره 50,000 سنة មានន័យថាម្ចាស់ទ្រព្យសម្បត្តិគឺម្ចាស់អ្នកដែលមានមាសម្ចាស់មាសហើយនិងម្ចាស់របស់ប្រាក់ដែលគេមិនដែលគាត់ឬក៏ដែលពួកគេមិនព្រមចេញកតបកិច្ចរបស់មាសនិងប្រាក់នេះទេនោះដល់ថ្ងៃគិយាម៉ាត់គេនឹងយកមាសឬប្រាក់ដែលត្រូវជាប់សកាត់របស់គាត់នេះទៅចាក់ជាផ្ទាំងមួយជាផែនមួយសម្រាប់កម្ដៅហើយដុតក្ដៅយកពីភ្លើងនរកាមានដុតកម្ដៅវាដោយភ្លើងនរកាអញ្ចឹងហើយយកវាមកម៉េចយកវាមកអុចលើខ្លួនរបស់ម្ចាស់វានឹងឯងទាំងខាងឆ្អឹងជំនីទាំងខាងមុខទាំងខាងខ្នងមានន័យថាដុតរូលឬក៏យល់ថាអុតយកលោហៈធាតុឬក៏មាសប្រាក់របស់គាត់អត់ចេញសកាត់នឹងហើយដុតកម្ដៅនឹងភ្លើងនរកាមានន័យថាក្ដៅ100ដងឬក៏70ដងលើកម្ដៅដែលមាននៅលើទុនយ៉ានេះណាពេលណាដែលអាផ្ទាំងលោហៈនឹងវាតិចនប៊ីបានបញ្ជាក់ថាគេនឹងយកវាទៅដុតហើយពេលក្ដៅដល់កម្ដៅគឺយកមកឆ្អើមកអាំងលើម្ចាស់វាដដែលអញ្ចឹងនប៊ីបានបន្តទៀតថានៅថ្ងៃនោះនៅថ្ងៃគិយាម៉ាត់នោះគឺមួយថ្ងៃស្មើនឹង50,000ឆ្នាំនៃឌុនយ៉ាអញ្ចឹងមានន័យថាចង់ប្រាប់អំពី
រយៈពេលនៃការមួយថ្ងៃដុនអាគិរ៉ាត់នេះគឺមានស្មើនឹង 50,000 អខំស៊ីនអាល់ហ្វាសាណា 50,000 ឆ្នាំនៅដុនយ៉ាអញ្ចឹងមានន័យថាបើតន្តកម្មនេះគឺតន្តកម្មដ៏មហាសែនឈឺចាប់ហើយអស់ពេលវេលាយូរណាស់នេះគឺនប៊ីចង់រំលឹកប្រាប់ថាមិនត្រូវរំលងអំពីកាតព្វកិច្ចនៃការចេញសកាត់ពេលណាដែលទ្រព្យសម្បត្តិរបស់ខ្លួនគ្រប់គ្រាន់នៅលក្ខណៈរបស់វាហើយទេប្រភេទសម្បត្តិទី3ដែលត្រូវចេញសកាត់អូរូទុតិយារ៉ាមានន័យថាជំនួញជួយដោផលដែលបានមកពីជំនួញអញ្ចឹងអាជំនួញនេះគឺជាទំហំលុយធំណាស់ដែលត្រូវចាប់សកាត់ពួករាល់អ្វីដែលយើងដាក់ដើម្បីលក់ទិញលក់ដើម្បីបានផលចំណេញនេះគឺស្ថិតនៅក្នុងប្រភេទនៃជំនួញហើយប៉ុន្តែវាមានលក្ខខណ្ឌរបស់វាដែលត្រូវចាប់សកាត់នៅពេលណាហើយត្រូវហូតសកាត់នោះហូតយ៉ាងរបៀបម៉េចអានឹងដូចដែលយើងបានរំលឹកខាងដើមថានឹងបញ្ជាក់នៅក្នុងមេរៀននិយាយអំពីរបៀបរបបនៃការចេញសកាត់ទៅលើចំនួនជួញដូរនេះឯងព្រោះយោងទៅតាមបន្ទូលរបស់អល់ឡោះជាម្ចាស់ដែលទ្រង់បានមានបន្ទូលថាបិស្មិលឡាហ៍រ៉ាហ្មានឺរ៉ាហ៊ីមយ៉ាអាយូហ៍អល់ឡាហ្ស៊ីណាអាមនូអ៊ំហ្វីកូមីនតយយីបាតីម៉ាកសបតុមនៅសូរ៉ាអល់បករ៉ាអាយ៉ាទី267មានន័យថាអោបណ្ដាអ្នកដែលមានជំនឿចូលពួកអ្នកបរិច្ចាគចូលអ្នកបរិច្ចាគអំពីសម្បត្តិល្អល្អអំពីរបស់ល្អល្អដែលអ្នកទទួលបានផលចំណេញមានន័យថាអ្វីដែលអ្នកទទួលបានពីការលក់ដូរចំណេញមនុស្សគឺអ្នកត្រូវតែធ្វើការបរិច្ចាគទៀតចឹងយោងទៅតាមប្រសាសន៍របស់ហើយយោងទៅតាមបន្ទូលរបស់អល់ឡោះស៊ុបហានតាជាម្ចាស់នេះអ៊ូឡាម៉ាបានបញ្ជាក់ថាអត្តន័យនៃអាយត្តនេះគឺសំដៅទៅលើអូហ្សាកាតអូរូទីយ៉ារ៉ាមានន័យថាការចេញហ្សាកាតអំពីការជួញដូរមានន័យមុខចំនួនជួញដូរដែរប្រភេទទ្រព្យសម្បត្តិទី4ដែលត្រូវចាប់ហ្សាកាតគឺអលហូបូបវ៉ាស៊ីម៉ារគឺក្របធញ្ញជាតិហើយនឹងផលរបស់វាដែលទទួលបានឯងប៉ុន្តែក្របធញ្ញជាតិមួយចំនួនឬក៏ផលដំណាំមួយចំនួននេះអត់ចាប់ហ្សាកាតទេអញ្ចឹងអ៊ូឡាម៉ាបានដាក់រូបមន្តថាផ្លែឈើក្តីក្របធញ្ញជាតិប្រភេទណាក្តីដែលចាប់សកាត់លុះត្រាតែវាជាប្រភេទចំណីហើយទុកបានយូរមានន័យថាបើវាជាប្រភេទចំណីផងហើយឆ្ហើយវាអាចទុកស្តុកបានយូរអានឹងបានចាប់សកាត់អញ្ចឹងមានន័យថាបើសិនជាវាប្រភេទចំណីហើយប៉ុន្តែវាមិនអាចទុកបានយូរទេផ្លែឈើហ្នឹងឬក៏ក្របធញ្ញជាតិហ្នឹងអានឹងអត់ចាប់សកាត់ទេហើយផលហើយហូកុំឬក៏ផោះតាងដែលបង្ហាញថាផលដំណាំឬក៏ក្របធញ្ញជាតិត្រូវចាប់សកាត់ដោយយោងទៅតាមបន្ទូលរបស់អល់ឡោះហ៊ូស៊ុបហានម៉ាតាឡាដែលទ្រង់បានមានបន្ទូលថាបិស្មិលឡាហ៍រ៉ាហ្មានឺរ៉ាហ៊ីមវ៉ាអាទូហកកហ៊ូយ៉ូមហាសាឌីចូលអ្នកផ្ដាល់នៅកម្មសិទ្ធិរបស់វាត្រក់នៃផ្លែឈើក្របធញ្ញជាតិនោះនៅថ្ងៃច្រូតកាត់មានតែថ្ងៃដែលច្រូតកាត់ជាថ្ងៃដែលអ្នកត្រូវតែដកនៅអ្វីដែលជាកាតព្វកិច្ចរបស់ផលដំណាំនោះហើយនឹងយោងទៅតាមបន្ទូលមួយទៀតរបស់អល់ឡោះដែលអល់ឡោះបានបញ្ជាក់នៅក្នុងសូរ៉ាអាល់បករ៉ោះអាយ៉ាទី267ថាវ៉ាមីមម៉ាអខរជណាឡាគុំមីនអល់អាររហើយត្រូវចេញសកាត់ដែរនៅអវ័យដែលយើងបានបញ្ចេញឲ្យពួកអ្នកពីដីមានន័យថាធញ្ញជាតិក្របធញ្ញជាតិខ្លះឬក៏ផលដំណាំខ្លះដែលត្រូវអល់ឡោះផ្ដល់វាតាមរយៈចេញពីដីមនុស្សគឺត្រូវចាប់សកាត់ចឹងនេះគឺជាអវ័យដែលនប៊ីយើងដែលអល់ឡោះជាម្ចាស់បានបញ្ជាក់ប្រាប់ហើយដល់ឡែកនៅពីយើងក៏បានបញ្ជាក់នៅក្នុងប្រសាសន៍របស់លោកផងដែរថា فيما سقطت السماء والعيون او كان عثريا
អលអ៊ុសរុវ៉ហ្វីម៉ាសុគីយ៉ាប៊ីននុតហ៊ីនិសវលអ៊ុសរីមានន័យថាផលដំណាំឬក៏ដើមឈើឬក៏ក្រពធញ្ញជាតិណាហើយផ្លែឈើណាហើយដែលដោយសារទឹកមានន័យថាវារស់រៀនវាធំធាត់វាផ្លែវាផ្លល់ផលមកនេះដោយសារទឹកភ្លៀងឬក៏ទឹកដែលវាផុសចេញពីដីឬក៏វាមិនផុសចេញពីដីមិនទឹកប៉ុន្តែឫសរបស់វាស្រូបយកទឹកដែលអត់មានត្រូវចំណាយអីទាំងអស់គឺត្រូវតែចេញ1ភាគ10មានន័យថាបើបាន10ហូត1ប៉ុន្តែវាមានលក្ខខណ្ឌបើវាថាតើចំនួនផ្លែឈើឬក៏ធញ្ញជាតិនឹងប៉ុន្មានគីឡូបានចប់សកាត់ហើយយើងនឹងបញ្ជាក់អ៊ីនសាអល់ឡោះនប៊ីបានបន្តថាវ៉ាហ្វីម៉ាសុគីយ៉ាប៊ីននុតហេដែលឡែកបើសិនជាគេផ្ដល់មានន័យថាគេទិញទឹកគេបូមទឹកដើម្បីផ្ដល់ឲ្យវាឲ្យដើមឈើនឹងវិញឬក៏ឧទាហរណ៍ដូចយើងថាស្រូវចុះមានន័យចំណាយលើការបូមទឹកបូមអីដើម្បីឲ្យវាឲ្យបានទឹកទៅដល់វានោះគឺនប៊ីថានីសវលអូសរីមានន័យថាមិនមែន10យោ1ទេគឺអានេះពាក់កណ្ដាលនឹងទៀតគឺ20យោ1មានន័យថាតិចអញ្ចឹងយើងនិយាយជារួមមកវិញថាពេលណាដែលយើងចំណាយច្រើនអល់ឡោះយោតិចតែបើយើងអត់ចំណាយសោះរេសគីគឺអល់ឡោះឲ្យទាំងដុំហ្មងអានឹងគឺយើងអល់ឡោះទៀមទាច្រើនបន្តិចទៅឯងប្រភេទទ្រព្យសម្បត្តិទី5ដែលត្រូវជាប់សកាត់គឺអលម៉ាដានវ៉ារីកាសគឺលោហៈធាតុឬក៏កំណប់ដែលវាកប់នៅក្នុងដីនោះហើយត្រូវបានគេទាញយកបានឬក៏វាជីកទៅជួបអានឹងក៏ជាសម្បត្តិដែលត្រូវជាប់សកាត់ដែរជាប់សកាត់ដែរហើយយើងនឹងរំលឹកអំពីថាតើត្រូវចេញប្រមាណអីប្រមាណនោះគឺមានការបកស្រាយរបស់អ៊ូឡាម៉ាហើយអ្វីដែលជាចំណុចយោងថាតើសកាត់តកតងនឹងបញ្ហាកំណប់នេះតើយោងទៅតាមអ្វីគឺអាយត់ខាងដើមអំបញ្ញមិញនឹងឯងមានន័យថាអំហ្វកូមានតយីបាទីម៉ាកសបតុមវ៉មីម៉ាអខរ៉ាជណាលកុមីណាឡោចូលពួកអ្នកបរិជ្ញាអំពីសម្បត្តិល្អល្អនៅអ្វីដែលពួកអ្នកទទួលបានពីវាហើយនឹងអ្វីដែលយើងបញ្ចេញវាពីឲ្យពួកអ្នកអំពីដីអញ្ចឹងមានន័យថាណែស្អីណែកំណប់ហ្នឹងវាអាចជារបស់ដែលយើងអត់មានប្រាថ្នាអត់មានត្រូវអស់កម្លាំងអីទេប៉ុន្តែពេលដែលយើងជីយើងក៏កាយទៅក៏យើងជួបនៅបញ្ហានៅជួបវាអាល់ហាំឌុលឡាហ្នឹងគឺត្រូវតែទទួលបានពីរបស់នោះឯងពីដីពីក្នុងដីនោះហើយអល់ឡោះទៀមទីឲ្យយើងធ្វើការបរិច្ចាគបន្តិចបន្តួចទៅតាមចំនួនកំណត់នៅក្នុងច្បាប់វិញហើយហាឌីសនប៊ីយើងមូហាំម៉ាត់សាឡាមក៏បានបញ្ជាក់ផងដែរថាវ៉ាហ្វីររីកាស៊ីអាល់ខុំស៊ូមានន័យថាតកតូននឹងកំណត់គឺត្រូវតែចំណាយ1ភាគ5សម្រាប់ការចេញសកាត់ដែលច្បាប់បានកំណត់ហើយអ៊ីនសាអល់ឡោះគឺយើងនឹងលើកឡើងអំពីលក្ខណៈពិសដាជុំវិញបញ្ហានេះនៅក្នុងមេរៀនខាងមុខហើយជាការឯកភាពរបស់សាសនាវិទូអ៊ីស្លាមតកតូននឹងបញ្ហាកំណត់នេះគឺត្រូវតែចប់សកាត់គឺមិនមានអ្វីមួយដែលត្រូវបដិសេធនោះទេចានេះគឺជាប្រភេទទ្រព្យសម្បត្តិដែលយើងបានជួបគ្នានិងរំលឹកគ្នានៅក្នុងមេរៀននេះហើយអ៊ីនសាអល់ឡោះគឺមេរៀនបន្តទៀតតកតូននឹងបញ្ហាការចេញសកាត់នេះយើងនឹងលើកឡើងអំពីលក្ខខណ្ឌផ្សេងៗហើយនឹងរបៀបរបបនៃការចេញសកាត់នៅមេរៀនបន្តទៅទៀតអ៊ីនសាអល់ឡោះ هذا وصلى الله نبينا محمد وعلى آله وصحبه أجمعين السلام عليكم ورحمة الله تعالى وبركاته